ូមស្វាគមន៍មកកាន់នាទីផ្លូវពិតគាត់ទីខ្ញុំបាទចន្ទថាសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រូសា FM ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលទាក់ទងជាមួយនឹងរូបភាពនៃភាពអសង្ឃឹមចង់ដឹងថាតើអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅនៅសម័យវិបត្តិសេដ្ឋកិច្ចក្នុងទសវត្សរ៍ឆ្នាំ1930នៅសហរដ្ឋអាមេរិកអ្នកស្រីដូរ៉ូធីដែលជាជាងថតរូបដ៏ល្បីល្បាញបានថតរូបអ្នកស្រី Plowen Oren Thompson ដែលជាកូនកូនរបស់គាត់រូបថតមួយសន្លឹកនេះក៏បានមានភាពល្បីល្បាញហើយគេក៏បានដាក់ចំណងជើងថាម្ដាយអន្តរប្រវេសរូបនេះគឺជារូបភាពរបស់ស្ត្រីជាម្ដាយម្នាក់ដែលស្ថិតក្នុងភាពអសង្ឃឹមបន្ទាប់ពីការប្រមូលផលសណ្ដែកខៀវបានទទួលបរាជ័យអ្នកស្រីលេងក៏បានយករូបថតនោះទៅទីក្រុងនីប៉ូម៉ូរដ្ឋ California ខណៈពេលដែលគាត់កំពុងតែធ្វើការឲ្យរដ្ឋបាលសុវត្ថិភាពកសិករដោយសង្ឃឹមថាគេនឹងមានការយល់ដឹងអំពីតម្រូវការរបស់កសិករដែលធ្វើស្រែចម្ការតាមរដូវដែលកំពុងតែស្ថិតក្នុងភាពតក់ច្រកនៅក្នុងព្រះគម្ពីរក៏បានឆ្លុះបញ្ចាំងអំពីភាពអសង្ឃឹមមួយបែបទៀតដែលនគរយូដាបានជួបប្រទះបន្ទាប់ពីទីក្រុងយេរូសាឡិមត្រូវបានគេបំផ្លិចបំផ្លាញមុនពេលកងទ័ពរបស់ស្ដេចនេប៉ូកេសាលសម្រុកចូលហើយបំផ្លិចបំផ្លាញទីក្រុងនេះប្រជាជនក្នុងទីក្រុងនេះក៏បានជួបភាពអត់ឃ្លានរួចជាសាច់ហើយដោយសារការឡោមព័ទ្ធរបស់សត្រូវពួកគេក៏បានជួបទុក្ខវេទនាគឺដោយសារតែការមិនស្ដាប់បង្គាប់ព្រះអស់ជាច្រើនឆ្នាំមកហើយតែលោកយេរេមីដែលជាអ្នកនិពន្ធកានគម្ពីរក៏បានស្រែកអំពាវនាវដល់ប្រជាម្ចាស់ជំនួសពួកគេអ្នកនិពន្ធបទគម្ពីរទំនុកដំកើងជំពូកទី107ក៏បានពិពណ៌នាអំពីគ្រាអាសន្នអន់ក្រក្នុងប្រវត្តិសាស្ត្រអ៊ីស្រាអែលផងដែរគឺអំឡុងពេលដែលពួកអ៊ីស្រាអែលរស់នៅវល់វល់ក្នុងវាលហោស្ថានប៉ុន្តែគាត់ក៏បានងាកមកផ្ដោតទៅលើដំណោះស្រាយជាជំហានជំហានសម្រាប់ពេលដ៏ពិបាកនោះដែលក្នុងនោះពួកគេក៏បានស្រែកអំពាវនាវដល់ព្រះម្ចាស់ក្នុងពេលមានទុក្ខហើយពួកគេក៏បានទទួលលទ្ធផលដ៏អស្ចារ្យដោយព្រះអង្គរំដោះពួកគេឲ្យរួចពីទុក្ខលំបាកនោះពេលដែលយើងជួបភាពអសង្ឃឹមចូលយើងកុំនៅស្ងៀមឡើយចូលស្រែកអំពាវនាវដល់ព្រះជាម្ចាស់ព្រះអង្គស្ដាប់ឮយើងហើយរង់ចាំស្អាងយើងឲ្យមានក្តីសង្ឃឹមឡើងវិញជាញឹកញាប់ព្រះអង្គអនុញ្ញាតឲ្យយើងឆ្លងកាត់ការលំបាកដោយមិនរំដោះយើងចេញភ្លាមៗតែព្រះអង្គបានសន្យាថានឹងគង់នៅជាមួយនឹងយើងជានិច្ចអរព្រះបិតាដែលគង់នៅស្ថានសួគ៌ទូបង្គំសូមអរព្រគុណសម្រាប់ព្រះវត្តមានរបស់ព្រះអង្គដែលបានកំសាន្តចិត្តទូបង្គំអត្ថបទនេះគឺដកស្រង់ចេញពី phleupot.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupot នីតិ phleupot នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់ព្រោះ